នេះគឺកន្លែងព្រះអង្គអូបាទខ្ញុំមកហ្នឹងហើយហើយពេលដែលឆ្លាក់នៅណាក៏ដោយគឺយកមកបោកនេះចោលទៅអស់ហ្នឹងអូសុំបាទបាទថាថាប្រកោជួយមានតាំងពីបរាំងមានតាំងពីខ្មែរមានតាំងពីអីទៅទីហ្នឹងណាបាទហើយនេះបច្ចុប្បន្នរបស់គាត់ខ្លួននេះគឺគាត់ប្រទូបាទខាងក្របអង្គខ្ញុំទៅហើយអូខេខាងក្រោមហ្នឹងអូហើយនៅខាងក្រោមទៀតបាទគឺមានកន្លែងមួយទៀតអូកន្លែងមួយទៀតកន្លែងមួយទៀតសក់តែម្ដងមកអស់ខ្ញុំឡើងរោមដែរដល់ពេលនេះនេះទីគុតបារាអូបាទបាទបាទសាធុសាធុអូលោកទូទូក្នុងនេះបាទរយៈពេលប៉ុន្មានឆ្នាំនេះបង65ជាងព្រួយយកនឹងនៅស្អាតទៅបងទុកឆ្នោតនេះទៅឆ្នោតល្អមែនខ្លាំងមកបាទបាទខ្ញុំហុកឆ្នាំទៀតខ្ញុំខ្ញុំវាយមកទៀត13ម្ដងអូចុះលោកបាទបងប្អូនសួស្ដីទាំងអស់គ្នាបាទថ្ងៃនេះគឺមុខយកព័ត៌មាននៅពងស្ពឺនំនំឯងខ្ញុំវត្តវត្តភ្នំតូចវត្តភ្នំតូចបាទមានការប្រកួតថ្នាលបងប្អូនបាទរៀបចំដោយលោកគ្រូឯកពិសិដ្ឋហើយថ្នាលហ្នឹងការប្រកួតរបស់គាត់ដូចជាមាន8គូដែរបងប្អូនបាទហើយក្រុមការងារខាងខ្ញុំហ្នឹងក៏បានចុះមកដល់មានបាទមានស្លាយមានពងទាហើយហ្នឹងមកច្រើនណាស់បាទប្រុសណប់ឯណាហើយមានពេជ្រហើយមានសាលឯនៅខាងមុខអញ្ចឹងបងប្អូនចាំមើលវីដេអូចាំមើលខ្ញុំដាក់នៅកន្លែងសៃវៀនឲ្យមើលបន្តទៅទៀតតោះបងប្អូនឥឡូវធ្វើដំណើរមកដល់វត្តហើយតែកន្លែងខ្លាប់បាទបងប្អូនបានបានមកដល់ហើយបងប្អូនបានបានមកដល់ហើយបាទក្លឹបរបស់គ្រូឯកពិសិដ្ឋបាទគាត់យកមកឆាបងប្អូនណាយកមកឆាយកធ្វើក្លឹបតែម្ដងឥឡូវបានមកហើយបងប្អូនណាអើយបងប្អូនតែក្រខ្សត់មែនទែនបងបាទក្លឹបបងប្អូនមកអូលោកគ្រូនៅខាងក្នុងណាជុំសុស័យលោកគ្រូបាទបាទអើយបងប្អូននេះហើយបងប្អូនណាក្លឹបលោកគ្រូថានៅរោងនេះដូចជាពីមុនមកដូចជានេះខាងកន្លែងនេះបងជាកន្លែងបូជាសពពីពីមុនមកយូរហើយបាទប៉ុន្តែដល់ពេលចឹងទៅខ្ញុំនឹងស្វែងបង្គំលោកនៅក្នុងលើភ្នំបាទផ្ទះបាយភូមិសំលោកមកវត្តខាត់គុនខ្មែរដើម្បីដូចថាគុកតាមកប្រចាំដាក់ក្បត់ព្រោះមួយអឺមកប្រចាំដាក់ខែចឹងបងបាទមានតាំងខេត្តកោះកុងមានតាំងពីកំផុងមានតាំងពីដុលរីបាទហើយមានតាំងពីតពតមានតាំងពីកំពើយើងសក្តាមកជួបជុំគ្នាជាមួយខ្ញុំ3 10នាក់ទាំងអស់វា3 10នាក់គ្រប់ចុះហើយលេចចាស់ទីខ្លះទៅអត់មានអ្នកណានៅនេះអត់មានផងវាថ្មីថ្មីចិត្តដល់ជួបជុំដែរអូនៅវត្តវត្តអត់មានអីវត្តអត់មានអីដែរនេះនេះកន្លែងគេជួបគ្នាមកតែពេលកន្លែងនេះចាស់ទៅគ្រប់ទៅទៅចូលទៅធ្វើផ្សារវិញបាទខ្ញុំវិញលោកគ្រូបើកសាក់ហ្នឹងដេកដល់ខ្លួនឯងឬក៏មិនលោកគ្រូបើកសាក់ខុសហ្នឹងនិយាយរួមទៅប្រាប់តាមនេះខ្ញុំយកកូនតែតាមវាយតាមខែទៅដូចខ្ញុំធំទីលៀបហ្នឹងទៅដើម្បីបានលុយមកទិញបើកសាក់រីលុយនេះបាទរីលុយនេះទិញប្រងម្នាក់មួយម្នាក់ពីរមកមុខទៅមកលោកគ្រូទៅបានមកវិញហាត់នៅទីតាំងនេះយើងបើយើងនិយាយពីអ្វីជំនឿគឺស្គាល់ជុំហាត់ខែដែរបើនិយាយរួមទៅបើបញ្ហាដាច់ជំនឿនោះមិនបងអស់ដែលយកចូលមហាត់ហ្នឹងបងទី1ខ្ញុំមកជួបឧបសគ្អស់ហើយនៅក្នុងនេះសិតតែព្រៃធ្វើបាទធ្វើហើយដល់ពេលយើងធ្វើធ្វើអ្វីគេបាទធ្វើនេះ
បាទអត់ឫឈើឈើនេះបងអូឈើធំបាទនៅក្នុងនេះដល់ពេញខ្ញុំងងកូនតើមកអីឬដាក់ហាងអីចាប់បានប្រហិតគុណខ្វាយតាមក្នុងមល់ហូតឈើនេះបងប្អូនឈើនេះដូចថាមានគេស្លាប់មានគេស្លាប់ដូចជាចង់តបាញ់ឯងឬយកបាក់ខាត់អីនៅក្នុងផ្ទះអូគេរູ້យកមកបាទគេរູ້មកគេយកមកគេលោកនៅនេះអត់មានព្រឺបាទព្រឺអញ្ចឹងក៏ហើយដល់ពេលអញ្ចឹងហើយគឺខ្ញុំទៅស្វែងគុំគុំលោកឬពីកន្លែងនេះយកដាក់នេះទៅដើម្បីយកកន្លែងប្រហាត់គុំខ្វាយបងនេះថាឈើនេះមិនមែនជាឈើធម្មតាទេបាទមិនឈើធម្មតាទេឈើនេះជាថាមានគេបាញ់ស្លាប់ខ្លួនឯងឬមួយទៅចង់តឬមួយទៅស្អីស្អីអញ្ចឹងបាទបាក់ខាត់អីដែលនេះគឺយកមកគេលោកហ្នឹងហើយមានហេតុការអ្វីផ្សេងទៀតដែរឬទេមានមានបើនិយាយទៅហើយនៅកន្លែងនេះបងប្អូនបងប្អូននៅកន្លែងនេះតែទូនេះគឺថាអ្នកស្លាប់បានគោជើងនេះរបស់បាទស្លាប់ពីពីជំនាន់សង្គ្រាមឬយន្តក្រៀមបាទបាទទៅពេលស្លាប់ទៅគោគេយកមកតកទុកកន្លែងកោបាទទុកកន្លែងចោលហើយពីណាគេមានលុយទាំងគូតាមទៅយកបងប្អូនគេទៅមកជាតាមគុំអ្នកដែលអត់គឺត្រូវទៅជានៅទីនេះបាទហើយនេះទឹកឆ្នាំអពពតបាញ់ទូកពីអស់នេះអូបាទបាញ់ទៅហើយអូនិយាយដល់ព្រឹងរូបណាបងប្អូនយើងឡងគឺអស់នេះអត់មានដែរអត់មានដែរគូនេះអត់មានដែរហើយកន្លែងនោះទឹកបាញ់នៅក្នុងកន្លែងនេះកន្លែងអង្គព្រះអង្គគុំនៅបាទព្រះអង្គគុំនៅអូកន្លែងហ្នឹងលោកអាចជូនទៅបានទេបាទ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 មានបងប្អូនបាយសាក់នេះបងសម្លេងបាយសាក់របៀបស្គងដែរបងប្អូនកម្លាំងអឺឆាប់ថ្ងៃគុំឆាប់ថ្ងៃបងបាទអឺបងនេះទីកន្លែងព្រះអង្គអឺទីគុំមកហ្នឹងហើយហើយពេលដែលឆ្លាប់នៅណាក៏ដោយគឺយកមកបោកនេះចោលទៅទាំងអស់ហ្នឹងសពបាទសពសាក់សពក៏គោជើងមានតាំងពីបរាណមានតាំងពីខ្មែរមានតាំងពីអីហ្នឹងទៅទីរត់ហ្នឹងបាទហើយនេះទឹកឆ្នាំពពកអាគ្រូនេះឆ្នាំគ្រប់បាទឆ្នាំគ្រប់ហើយពលិទ្ធពេញអស់ហើយចាក់អូចាក់ឆ្នាំហ្នឹងអូសុខឆ្នាំគ្រប់អូប្រធានបានទៅបានឆ្នាំគ្រប់ហ្នឹងនៅខាងក្រោយមានគេរង្វាន់ជូនអូហើយនៅខាងក្រោយទៀតបាទគឺមានកន្លែងបោកទីសពអូលោកកន្លែងដែរមួយជឿសពតែម្ដងគឺមានអស់បងខ្លាំងខ្លួនរោមដែរដល់ពេលនេះនេះទីគុកបារាំងអូបាទបាទបាទសាធុសាធុយើងគាត់ចង់សុខអូទូទូឆ្នាំនេះបានរយៈពេលប៉ុន្មានឆ្នាំនេះបង60ឆ្នាំជាងព្រួយមើលនៅស្អាតទៅបងទូឆ្នាំនេះទឹកឆ្នាំល្អមែនខ្លាំងមកបាទបាទ60ឆ្នាំជាងចូលលោកខាងឡៃមកជាតបថ្មីបងអូចូលលោកខាងនេះវិញបាទបាទនេះកន្លែងវិញជាកន្លែងបុគ្គលសពមេហ្នឹងណាបាទមែនបាទក្រុមបុគ្គលហ្នឹងណាបាទតែមើលអានេះដល់ពួកអស់ហ្នឹងដាក់ដាក់នេះបាទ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 ប៉ុណ្្នេះបានបាទបាទបាទអានេះពួកអស់ហ្នឹងអត់ទៀតទេលោកបាទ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 លោកបាទតែកំពុងសួងមកស្ទះសំដេចសុខពេញដំណើរដល់កន្ទុំតើព្រឹងអ្នកដែលຕົកអីចឹងបាទបាទលោកតោះយើងបាទបាទតោះលោកគ្រូយើងទៅខាងមុខវិញលោកគ្រូបាទពីការបើក្លឹបនេះបានលោកគ្រូពីដំបូងលោកគ្រូមានចំណងចំណោចិត្តមានអារម្មណ៍ម៉េចមុនលោកគ្រូសម្រេចចិត្តថាបើកក្លឹបលោកគ្រូបាទបាទគឺពុកម៉ែបងប្អូននេះពីមុនដំបូងមកដែលខ្ញុំពីកម្មបើកក្លឹបនេះខ្ញុំគូនអ្នកបណ្ដាលមួយរូបដែរខ្ញុំវាយតាំងពី2003មករហូតដល់2022វាយមួយជើងផងហ្នឹងបាទខ្ញុំចាប់ខ្ញុំខោជើងបាទខោជើងនេះជើងឆ្នាំនេះបាទបាទតែដល់ពេលចឹងហើយចាប់ពេលហ្នឹងមកទៀតខ្ញុំក៏បានប្រហុសតាមពីចាប់ត
តើបងមានពុកម៉ែបងប្អូនបងប្អូនយុវវ័យបើចង់ហាត់បដាលអីខ្ញុំឯកសិទ្ធិនេះខ្ញុំអាចបហាត់បងប្អូនបងបានជាជាងបងប្អូនដើរលេងធ្វើអ្វីមួយដែលគុំអង្គភើមអញ្ចឹងណាមកលេងកីឡាអ្វីបានលុយហើយយើងមានកិច្ចមុនលេងទៀតបាទហើយចឹងហើយគាត់បានមកតតនេះរហូតហើយកូនខ្ញុំគាត់បានចូលរួម2អ្នកដែរវាយអញ្ចឹងណាបាទអញ្ចឹងទៅពេលមានបងប្អូនគាត់មកចូលរួមទៅគឺបានរហូតតតនេះរហូតដល់ថ្ងៃហ្នឹងទៅមកទល់ពេលនេះលោកគ្រូមានសិស្សប៉ុន្មានអ្នកខ្ញុំទាំងអស់គឺមាន8 10អ្នកហើយរាល់ថ្ងៃបានចេញវាយតាមស្ថានីយ៍ខ្លះនៅអូតាមស្ថានីយ៍អត់បានទេបានតែនៅឯឯអីខ្លះណាហ្នឹងហើយនឹងតាមខេត្តតាមស្រុកតាមភូមិអញ្ចឹងណាចឹងសិស្សដែលចាប់ពួរសើបាងវាអីចឹងពេលគាត់រត់ចោលគ្រូអីអូនិយាយរួមទៅបើសិស្សទាំងអស់នៅជាមួយខ្ញុំអត់ដែររត់ចោលខ្ញុំទេគាត់ព្រមបីតាមបានវាយខ្លួននេះដែរប៉ុន្តែបើកម្មវិធីជំនិតងប់ខ្ញុំដើរតាមគេនៅទីលានឬមួយនៅកំពង់ធំទីកម្មការប្រកួតហ្នឹងណាបាទដល់ពេលចឹងខ្ញុំសុំវាដូចថាតែជាមួយធ្វើគណៈកម្មការចៅក្រមរួមមួយកូនទៅបានវាយចឹងទៅខ្លួនខ្ញុំរៃលុយគ្នាតិចជាបើកសាក់នេះបងបងប្អូនលោកគ្រូនិយាយប្រវត្តិពីបាល់សាក់នេះតិចមកបាទឃើញបាល់សាក់នេះដូចជាមើលទៅបាទមិនមែនស្តង់ដាទេបាទដូចជាកណាត់រុំហ្មងទេបងបាទតែមើលពុកម៉ែបងប្អូននេះខ្ញុំសូមជម្រាបតាមត្រង់បាទបាល់សាក់នេះខ្ញុំតែសូមកណាត់ទីមកទេកណាត់ពីរោងចក្រមកអូរោងចក្រហ្នឹងគេយកមកចាក់តសម្រាមឬអីមកគេយកនេះបាំងសម្រាប់បាំងកណាត់ព្រះអ្នករោងចក្ររោងអីហ្នឹងណាបាទគេយកទីខ្នៅយ៉ាងហ្នឹងចឹងហើយខ្ញុំពុតតែសូមពេញគេអូដូចថាមកផ្ទាំង2 30000អញ្ចឹងណាបាទ2 30000ទៅពុកម៉ែបងអូននេះ2 30000សម្រាប់ខ្ញុំយកទៅឲ្យជាងឈ្នួលគេដេបាទតែឈ្នួលគេនេះគេយកតែ 10000 ទេបាទអញ្ចឹងបើសាក់មួយចំណាយអស់ថវិកាប្រហែលដល់30000មក30000ទេអូនេះបងប្អូននេះកណាត់មែននេះនេះនេះបាទនេះឆ្នាំនេះឆាប់ប្រហែលបាទចាក់វល់បងឡៃវិញអើសួរដល់ឧបមាតាមត្រង់មានធ្លាប់មានបញ្ហាអត់ទៅពេលប្រកាន់នៅកន្លែងអញ្ចឹងនិយាយទៅបញ្ជំនឿបញ្ជំនឿហ្មងបាទបងនិយាយរួមទៅបើតាមការបញ្ជំនឿបងខ្ញុំហាត់កាលនេះគឺអត់មានកាត់ឡើងទេសុខសប្បាយសុខសប្បាយរត់តែតាមថ្ងៃសិលឬមួយក៏ថ្ងៃដូចថាបុណ្យអីចឹងណាខ្ញុំតែយកស្វាយធ្វើមិនយកចេកយកមកថ្វាយយកមកថ្វាយកន្លែងព្រះអង្គធំផងឬមួយនៅកន្លែងថាបូជាផងគាត់ប្រឹងក្បាលអូលំភឿលំបលហើយបាទហើយមុនដំបូងតែបើភ័យបំផុតនិយាយរួមមកសំបីតែឆ្មារត់កាត់ពុំបាក់ស្អកច្រោមណាឥឡូវអេតមីនទាំងអស់នេះ4 5 6អ្នកនេះឥឡូវព្រឺសបលទាំងអស់លោកគ្រូបាទពេលដែរមុនពេលដែរគ្រូយកកន្លែងធ្វើទីកន្លែងបង្ហាត់ទៅបាទបងប្អូនយើងអីគាត់ដែរមកអង្គុយលេងនេះហ្នឹងនិយាយរួមបងប្អូនអត់ដែរមកអង្គុយលេងនេះគាត់ខ្លាចបងយល់ទេតែបើសិនអត់ខ្លាចទេយូរស្រមវិញជួបផងលេចអីវិញអូបងបងអូនយើងចិត្តខាងក៏អត់ហ៊ានចូលមកទេអត់ហ៊ានចូលទេគូកន្លែងនេះគឺអត់បានផងដើមផលដើមអីហ្នឹងទៅគឺកន្លែងនេះពី4មកបានយើងសួរលោកគ្រូបានច្រើនណាស់តែយើងដូចជាភ្លេចសួរថាលោកគ្រូក្លឹបរបស់លោកគ្រូឈ្មោះអីគេដែរបាទក្លឹបរបស់ខ្ញុំមានឈ្មោះថាសក្តារាជវត្តខ្ញុំទៅគុនខ្មែរសក្តារាជវត្តខ្ញុំទៅគុនខ្មែរវ៉ាវគាត់ទៅនឹងហ្មងបាទសក្តារាជវត្តភ្នំតូចគុនខ្មែរសក្តារាជវត្តលំកលោកគឺតាថ្ងៃមុខទៀតយើងនៅតែហាត់នៅទីនេះដដែលឬមួយក៏បើសិនជាមានលទ្ធភាពយើងដូរកន្លែងហាត់ឡៃផ្សេងបើនិយាយរួមខ្ញុំថាចង់ចាប់ផ្ដើមបងប្អូនទៅស្រក់ទឹកអស់ហើយបងប្អូនមកស្រក់ទឹកអស់ហើយនិយាយបាច់ទឹកទាំងអស់ពីក្នុងវត្តមកពីអត់មានកន្លែងណាហាត់ដល់ច្បាស់លាស់ទេហើយពីក្រៅកន្លែងហ្នឹងទេនោះគឺថាពុកម៉ែបងប្អូនដែលនឹងមានគុណធម៌ខ្លាំងច្រើនបាទឲ្យខ្ញុំដើរទៅហាត់តែនោះ
ឬមានបាយទឹកអីហូបឬមួយមាន sponsor អីគាត់ជួយអាហ្នឹងខ្ញុំអាចគ្រុញកូនតើខ្ញុំអាចទៅបានប៉ុន្តែគាត់ថាកូនតើបើហាត់នៅនេះទីញ៉ាត់ក្រុមធំធំហ្នឹង65 63ជួយលោកគ្រូមកទល់ពេលនេះលោកគ្រូធ្លាប់បានទទួល sponsor ឬមួយក៏មានអំណោយដូចជាមានគេជួយអីខ្លះហើយមកទល់ពេលនេះធ្លាប់ទេលោកគ្រូបាទនិយាយរួមមានអត់មាន sponsor ដល់ធំដុំទេមានតែបងអូនស្រីអូនស្រីដែលមកចុះផតលមុនហ្នឹងអូបងលូលីនីបាទបងនីអរគុណខ្លាំងណាស់អរគុណច្រើនមែនជួយដូចថាជាបានកង់ណាក៏ស្ដាយដែរបានកង់បានអីហ្នឹងបានលុយខ្លះបាទគុកគង់ទិញកោអីក៏ទៅហើយនេះបានលុបពុកផ្សាយផ្ទឹមគាត់ឲ្យដល់ណាគាត់ថាវាមិនស្អាតល្អតែយើងអាចកាត់បានអញ្ចឹងណាបាទអរគុណមានណាគេទៀតដូចជាអូបងនិយាយរួមទៅខ្លាំងមកគាត់ដែលជួយហ្មងគឺបងសុខកសលមិនភ្លេចទេពួកបងប្អូនមិនថាជួយកលាកោគ្រប់គ្រប់អីសម្បិតតែខ្ញុំផ្ទាល់និយាយរួមទៅជួយម៉ូតូខ្ញុំមកគ្រឿងសម្រាប់ជីកយោបាយទៅធ្វើការនៅតាម KKA មួយតាមអីផ្សេងដល់ពីការទៀតហើយមិនមានថាការជួយទៀតដល់ពេលអរគុណណាស់បងអរគុណទឹកចិត្តដល់ខ្ញុំទេជួយដល់ចាស់ចរាឥឡូវនេះលឺថាជួយដល់ចាស់ចរាទេបងអីបាទដល់ពេលអញ្ចឹងអតាមរាភុំហើយរមួយចាស់ចរាណាដល់អត់ប្របាក់អញ្ចឹងគាត់ជួយនេះបាទជួយលោកគ្រូបើថ្ងៃក្រោយមានគេជួលក្លឹបថ្មីឲ្យលោកគ្រូស្អាតអីអីបាទបាទចុះឈ្មោះក្លឹបចាស់ដែលជាឈ្មោះដើមរបស់ភូមិរបស់ស្រុកដែលមានប្រវត្តិពីដើមឡើយមកអញ្ចឹងណាលោកគ្រូដូរឯងអាហ្នឹងខ្ញុំក៏យើងគិតមើលសិនបងប្អូនយើងប្របាក់យើងគាត់ជួយពីពីថាក្នុងវត្តកៅអតិចារអញ្ចឹងណាបងលោកគេដាក់ឲ្យតែយ៉ាងបើថាលោកតាឈ្មោះនោះលោកតែឲ្យទៀតបាទដល់ពេលថាឥឡូវញោមខ្វះខាតខ្លាំងណាស់ហើយនៅថ្ងៃនេះគឺពិបាកដែរឥឡូវបើសិនជាញោមចង់ទៅកន្លែងគេដែលគេចិញ្ចឹមហើយឬមួយដាក់ឈ្មោះថ្មីគាត់អនុញ្ញាតឲ្យគឺញោមនឹងអាចនិយាយបានទៅហើយចុះបើសិនជាលោកគាត់អនុញ្ញាតឲ្យប្រើឈ្មោះនឹងដដែលយកទៅដាក់ក្លឹបថ្មីតើលោកគ្រូសប្បាយចិត្តទេអាហ្នឹងសប្បាយចិត្តខ្លាំងមកសប្បាយចិត្តខ្លាំងមកព្រួយបានលោកដាក់ឲ្យចឹងទៅដើម្បីដំណាំឲ្យនៅជាប់កេរ្តិ៍ឈ្មោះនៅក្នុងវត្តរហូតរកកេរ្តិ៍ឈ្មោះហើយបើសិនជាមានឈ្មោះនឹងជាប់ទៅក្លឹបថ្មីក៏ល្អម្យ៉ាងដែរដោយគេហៅថានឹកឃើញប្រវត្តិគេហៅថាដល់ជួចត់បាទនេះស្រុកបាទហើយជួចត់ហើយដូចជាឃើញបាទហើយលោកគ្រូមកសំណួរទៀតលោកគ្រូអាចឆ្លើយបានឆ្លើយអត់បានមិនឆ្លើយទេបានរឿងបច្ច័យលោកគ្រូក្នុងវត្តដែរដាក់មានហັດທາງសម្រាប់ត្រទ្រង់ក្លឹបសម្រាប់បច្ច័យសម្រាប់យកមកកសាងគឺអីក្លឹបនេះក្លឹបរបស់អ្នកភូមិអ្នកស្រុកអីចឹងមានទេលោកគ្រូបាទបងនិយាយរួមតាមត្រង់គឺអត់មានទេអូអត់មានទេអត់មានតែម្ដងអឺបងនិយាយរួមទៅថាលោកនៅនេះកសាងក្រានដែរតែពេលយើងមិនចង់អាចពីលោកទេគាត់តែមានកន្លែងជ្រកហាត់ប្រេសគឺមានសុខភាពបាទបាទបាទហើយមួយទៀតបានទៅគិតប្រងដែរគាត់ពីមុនមកអូអត់ឲ្យមកដែរទៅយើងបានយកពេលលោកគេចាក់ពលាតាមពីដែរបាទបាទនេះហើយបងប្អូនជាទឹកចិត្តលោកគ្រូអាយពិសិដ្ឋបាទដែលគាត់ជាគ្រូបង្ហាត់បាទបណ្ដាកូនខ្មែរទួលតែកន្លែងមិនល្អមិនសមរម្យតែគាត់មានបេះដូងធំបាទសម្រាប់ជួយគុណខ្មែរសបស្រាយគុណខ្មែរបាទមិនថាយីរីលោកគ្រូនិយាយមិញថាមកគ្រប់ខេត្តតែម្ដងបាទមកគ្រប់ខេត្តមកទៀតទៅបាទបាទអរគុណច្រើនលោកគ្រូអរគុណនេះហើយបងប្អូនបាទបាទងងចាស់ចាស់អស់ហើយបាទងងចាស់ចាស់អស់ហើយបងប្អូនបាទ
យើងនិយាយរួមទៅគឺមានថ្មីតែប្រហែលគូទេរៀងលង្កិតតិចបងប្អូនបាទលង្កិតតិចបាទហើយនេះបងប្អូនឃើញឡាហែកអស់អាលីងហើយបងប្អូនអើយបាទឡាហែកអស់ហើយអស់នេះហើយបងប្អូនបាទទីតាំងរបស់ក្លឹបរហូឯកពិសិដ្ឋបាទដែលមានឈ្មោះអសក្ការវត្តភ្នំតូចជនខ្មែរបាទសក្ការវត្តភ្នំតូចជនខ្មែរហ្នឹងហើយបងប្អូនមើលទីតាំងគាត់ណាបងប្អូនបាទនេះហើយជាបេះដូងដ៏ធំបំផុតសម្រាប់លោកគ្រូឯកពិសិដ្ឋបាទគាត់មិនបានជួយឲ្យគុណខ្មែរច្រើនទេប៉ុន្តែគាត់ទីតាំងមិនល្អបាទបងប្អូនឃើញហើយដបោក៏ធ្លុះបាទដបោក៏ធ្លុះទឹកបាទនេះចូលមកលិចបាទហើយសូម្បីតែខាងក្រោមនេះក៏អត់មានពងដែរបាទពងនេះឮថាអឺបងបាទបើនេះបាទជាមួយនឹងមុនីបាទបងនីបាទបងនីហ្នឹងក៏គាត់បានជួយខ្លះខ្លះដែរហើយបងប្អូនឃើញហើយនេះបាទបាទអើបាទហើយយកមកកណាត់មានយកមកដេយកមកអីខ្លួនឯងសពគ្រប់បែបយ៉ាងទាំងអស់គាត់អត់មានធនធានទេប៉ុន្តែលោកគ្រូគាត់មានបេះដូងធំបំផុតការស្រឡាញ់គុណខ្មែរបាទហើយបងប្អូននេះបាទបងប្អូននេះខ្ញុំថតនៅខាងក្រៅឲ្យមើលបងប្អូនបាទនេះគឺសត្វតាដើមឈើបាទនៅក្នុងវត្តតែម្ដងបាទហើយដើម7ធំធំបងប្អូននៅខាងក្រោយនោះបាទនេះហើយបងប្អូនបាទនិយាយរួមទៅបងប្អូនមើលទៅដបូលលិចគ្រប់កន្លែងតែម្ដងបាទលិចអស់គ្រប់កន្លែងបាទអរគុណច្រើនលោកគ្រូបាទ